អូអាកាប់ឡាតានេះខោដែរថ្ងៃមួយទៅវិញជីកក្រោយមកដល់ដល់ដល់អីណាទីដល់ទៀតអត់ទេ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 ไอ้นายมึงถูกอะไรอ่ะคนนึงเดี๋ยวคนนึงเอาอีกหึคนนึงเอาอีกตอนนี้ไปเอ้ยมั้ยไปเอ้ยไอ้ตัวเมียนจำเมียนจำตายฮะอันนี้ทําไงดีไปรอดองได้จ้ะเดี๋ยวจะนั่งน้องนายยายไอ้ទៅนายมึงถูกอะไรมนต์เหรอเกรดมันได้เกรดทีไทยฮะអីជាមួយគ្នានឹងទៅនេះស្រីអើស្រីនឹងស្រួលពីរត់ស្រីដេកជាមួយស្រីគេមិនខ្លាចផងឯងខ្លាចចៅចាអីអត់សុំមកទេ
ឯងចុកវែងពេកមើលទៅប៉ុននេះឯងចុកតាទៅសោះឯងសោះហើយចឹងក៏កាត់ឡើងចឹងអញអើឡើងយូរក៏ឡើងស្វីស្វីស្វីបាយទៅណាអូនដែរទៅបាយទៅណាបាអូនឯងឈប់រេះដែរហើយយកច្បាំងឡើយបាយខាត់ដែរបាយខាត់អនខាត់ស្បង់អត់ចេះខាត់ផងទៅហត់ទៅស្បង់ទៅបានហើយបាយឆ្អោនេះហើយខំដែរស្បង់ទេឡប់ឡប់មិនឡប់ដែរបាយឆ្អោឡប់ហើយដែរមិនខ្ចាត់ទេហើយខ្ចាត់ដែរកុំឡប់ហើយទៅបោះទៅអីរបងកាសាលូណាប់មួយទៀតទៅមកគួយលេងសិនមានហើយអីរងអមដាក់ជើងហ៎អាយអើយបែរមិនទុនឡាក់ហូមានI'm going to go to the hospital.
chân không ba bơi vô thở chứ bay mua sao không? Mở tay lên sao mà? Thank you.